ដែលសេណេកាឈុនទីតេមេត្រីកម្ពុជាអនុញ្ញាតឲ្យក្រុមហ៊ុនចំណេងផ្លូវដៃរបស់ចិនសិក្សាកំរងសាំងសាំងផ្លូវរព្លឹងក្រមដីនៅភ្នំពេញនិងរព្លឹងធនស្រាលដែលតព្វជាប់ភ្នំពេញនិងប្រលៀនជនហោអន្តរជាតិដីជូ ក្រមហ៊ុនជំនាញផ្លូវដែករបស់ចិនចំនួន2ទទួលបានផ្លឹងខៀវពីរដ្ឋអធិបតេយ្យកម្ពុជាឲ្យសិក្សាលើគម្រោងផ្លូវរ៉ផ្លើងក្រោមដីក្នុងរាជធានីភ្នំពេញនិងរថភ្លើងថនស្រាតតោព្យួរព្រៃធានីភ្នំពេញនិងប្រលានយន្តហោះអន្តរជាតិដាកចូបន្តពីទទួលបានផ្លឹងខៀវពីរដ្ឋអធិបតេយ្យកម្ពុជាឲ្យសិក្សាលើគម្រោងដ៏មានសារៈសំខាន់ខាងលើនេះថ្នាក់ដឹកនាំក្រុមហ៊ុនឆៃណាមេត្រូនិង ग्व ាងចូវមេត្រូបានធ្វើដំណើរមកដល់ប្រទេសកម្ពុជាហើយដើម្បីជួបជាមួយស្ថាប័ន ពែព័ន្ធឈានទៅសិក្សាគម្រងនៅព្រឹកថ្ងៃច័ន្ទទី18ខែមីនាឆ្នាំ2024នេះគណៈប្រតិភូក្រុមហ៊ុនទាំងពីរបានចូលរួមិច្ចប្រជុំជាមួយกระทรวงស្ថាប័នពែព័ន្ធរបស់កម្ពុជាក្រុមការដឹកនាំរបស់លោកអបអនយរតមន្ត្រីសុនច័ន្ទថុលអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាិច្ចប្រជុំនេះក៏មានការអញ្ជើញចូលរួមពីលោកពេងពូនីរតមន្ត្រីกระทรวงសាធារណៈការដឹកជញ្ជូនលោកកុងសាវផាន់អភិបាលខេត្តកណ្ដាលលោកនួនផារ៉ាត់អភិបាលរងរាជ និងព្រំពេញព្រមទាំងមន្ត្រីមកពីกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងតំណាងក្រុមហ៊ុន OCIC របស់អ្នកឧកញ៉ាពុងខៀវ4ផងដែរ ជាកិច្ចចាប់ផ្ដើមនៃកិច្ចប្រជុំនេះលោកអបអនិយរដ្ឋមន្ត្រីស៊ុនចាន់ថុលបានស្វាគមន៍គណៈប្រតិភូក្រុមហ៊ុនចិនទាំង២ប្រកបដោយក្តីសោមនស្សរីករាយបំផុតលោកអបអនិយរដ្ឋមន្ត្រីស៊ុនចាន់ថុលបានគូរំលឹកថាការរៀបចំប្រព័ន្ធដឹកជញ្ជូនក្នុងរដ្ឋាភិបាលភ្នំពេញឲ្យបានល្អប្រសើរគឺជាកិច្ចការដ៏សំខាន់ហើយត្រូវបានយកចិត្តទុកដាក់ខ្ពស់ពីរដ្ឋរដ្ឋាភិបាលនីតិកាសដឹកនាំដោយសម្ដេចតេជោហ៊ុនសែននិងក្នុងនីតិកាថ្មីដឹកនាំដោយសម្ដេចមហាបរវរធិបតីហ៊ុនម៉ាណែតលោកស៊ុនចាន់ថុលបានបានដឹងថាកម្ពុជាធ្លាក់ បានអនុញ្ញាតឲ្យមានការសិក្សាជាច្រើនពាក់ព័ន្ធការដឹកជញ្ជូននេះរួមមានការធ្វើរថភ្លើងល œ អាកាសដែលសិក្សាដោយចៃការរបស់ជប៉ុនផងដែរប៉ុន្តែសម្តេចនាយទៅហ៊ុនសែននិងសម្តេចធិបតីហ៊ុនម៉ាណែតចាប់អារម្មណ៍ខ្ពស់លើការធ្វើផ្លូវរថភ្លើងក្រោមដីច្រានជាងលោកស៊ុនចិនថុលបានលើកឡើងថាផ្លូវរថភ្លើងក្រោមដីក្នុងរេគធានីភ្នំពេញនិងរពភ្លើងថនស្រាតបភ្ជាប់រវាងរេគធានីភ្នំពេញនិងប្រលានយន្តហោះអន្តរជាតិដៃជូមានសារៈសំខាន់ខ្លាំងណាស់សម្រាប់សំរੂកការធ្វើដំណើរ ក្រៀតតែការធ្វើចរាចរក្នុងយុទ្ធសាស្ត្រភ្នំពេញកាន់តែកកស្ទះលោកបានតើថាការធ្វើផ្លូវរត់ភ្លើងក្រមដៃក្នុងយុទ្ធសាស្ត្រភ្នំពេញនិងរត់ភ្លើងថនស្រាភ្ជាប់យុទ្ធសាស្ត្រភ្នំពេញនឹងប្រលៀនយន្តហោះអន្តរជាតិដាកជបានជួយដល់សេដ្ឋកិច្ចកម្ពុជានិងផ្នែកប្រតិបត្តិការថែមទៀតផង លោកអបនិយរដ្ឋមន្ត្រីស៊ុនចាន់ថុលបានណែនាំក្រុមហ៊ុនទាំងពីររបស់ចិនធ្វើការផ្ដัวជាមួយលោកពេញពូនីរដ្ឋមន្ត្រីក្រសួងសាធារណៈការនឹងដឹកជញ្ជូនពនលឿនការសិក្សាឲ្យបានលឿនដើម្បីដាក់ជូនរាជរដ្ឋាភិបាលពិនិត្យលោកស៊ុនចាន់ថុលក៏បានណែនាំដល់អាជ្ញាធរពាក់ព័ន្ធបង្កកលក្ខណៈសម្បត្តិងាយស្រួលដល់ក្រុមហ៊ុនចិនទាំងពីរដើម្បីការសិក្សាបានលឿនរហ័ស ក្រុមហ៊ុន China Metro នៅ Guangzhou Metro គឺជាក្រុមហ៊ុនដែលមានប័ណ្ណពិសោធន៍យូរឆ្នាំលើការសាងសង់ផ្លូវដែកក្រុមហ៊ុនមិនត្រឹមតែបានចូលរួមអភិវឌ្ឍផ្លូវដែកក្នុងប្រទេសចិនប៉ុណ្ណោះតែក៏បានសាងសង់ផ្លូវដែកនៅតាមបណ្ដាប្រទេសនានាជាច្រើនផងដែរតំណាងក្រុមហ៊ុនបានសម្ដែងក្ដីរីករាយចំពោះឱកាសបានសិក្សាគម្រោងធ្វើឲ្យប្រសើរប្រព័ន្ធដឹកជញ្ជូនក្នុងរដ្ឋាភិបាលភ្នំពេញក៏ដូចជាការតបភ្ជាប់ប្រព័ន្ធដឹកជាមួយប្រលានយន្តហោះអន្តរជាតិដាឈូតំណាងក្រុមហ៊ុនបានប្រកាសថាជា មួយបបិសោតយុឆ្នាំរបស់ក្រុមហ៊ុនគឺក្រុមហ៊ុននឹងប្រឹងប្រែងឲ្យអស់លទ្ធភាពប្រកបដោយការទទួលខុសត្រូវខ្ពស់ប្រ მო យុទ្ធលទ្ធផលសិក្សាដ៏ល្អមួយលើគម្រោងខាងលើនេះជូនរាជរដ្ឋាភិបាលកម្ពុជាក្នុងកិច្ចប្រជុំនាពេលនេះក៏មានការចូលរួមជាមតិយោបល់ជាច្រើនពីសមណាក់តំណាងក្រសួងនិងអាជ្ញាធរពាក់ព័ន្ធក្នុងនោះអភិបាលខេត្តកណ្ដាលនិងអភិបាលរងរាជធានីភ្នំពេញបានប្រកាសត្រៀមខ្លួនផ្ដល់កិច្ចសហការគ្រប់ពេលវេលាជាមួយក្រុមហ៊ុនដើម្បីសម្រេចលទ្ធផលបានឆាប់រហ័ស